ព្រះជាពរវត្ត150គ្រួសារនៅខេត្តកំពង់ឆ្នាំងយងស្រែកសំអយសម្តេចដាជួយទប់ស្កាត់រាសាបង្ពိုးដែលជាកន្លែងអាស្រ័យផលនៃសាទលក្ខណៈគ្រួសារដើម្បីចិញ្ចឹមជីវភាពត្រូវបានអាញាធម៌មូលដ្ឋានខົບខិតជាប្រព័ន្ធលួឲ្យឈួញដើម្បីបងខ្សាច់យកអាចដីទៅលក់គ្មានសល់ OS REVOL CAMBODIA QUBELATOPOL OR AI ដូចមង្គមសบายចិត្តនឹងរីរីប្រផតដែរព្រះអង្គ យើងមកទូទុកទៅកូនចៃចាឲ្យឃើញថាតើជីវភាពរបស់ពលទុរមង្គមវេទនីប្រាកដប៉ះមិនមកបើគេលុបបង់មិនទៀតតើជីវិតរបស់ពលទុរមង្គមនៅជុំវិញបឹងហ្នឹងតើវាទៅជាយ៉ាងណាដីធ្លីក៏គេមិនព្រមដកស្រ័យឲ្យពលទុរមង្គមចាហើយបឹងក៏ត្រូវមានក្រមអនុឯកជនមួយទៀតគេចង់មករំលោភបំពានទៀតអញ្ចឹងហើយតើពលទុរមង្គមនឹងពិបាកក្នុងការការពារប៉ុន្តែតើបីយ៉ាងណាក៏ពលទុរមង្គម ប <mí> ្រឹងប្រែងអស់លទ្ធភាពក្នុងការការពីបំណងរបស់ខ្លួនឯងដោយតែពួកគាត់អចង់ថាអាការមួយទូមិនគមទេដល់កាត់កិតមានកំណត់មិនញេចគាត់មានកំណត់យ៉ាងណាទេចាអញ្ចឹងពួកទូមិនគមប្រាប់បារម្ភតែនកាលណាបាត់បង់នេះអ្នកដែលនៅជុំវិញបង់នេះគឺកាន់តែពិបាកចាជាពិសេសអ្នកដែលគាត់មានជីវភាពក្រីក្រដូចពួកខ្ញុំចឹងចាដីក៏ត្រូវបាត់បង់ហើយបង់ក៏ត្រូវគេយកទៀតតើឲ្យពួកទូមិនគមຮູ້យ៉ាងម៉េច នៅរសៀលថ្ងៃទី10ខែមករាឆ្នាំ2021ក្រមការងារកាល័យកណ្ដាលរបស់ទួលទួអនឡាញបានចោះជួបសម្ណិះសម្ណាលសាកសួរសោកតក់ប្រជាពលរដ្ឋចំនួន150គ្រួសារស្ថិតនៅក្នុងឃុំតាចេះស្រុកកំពង់តាឡាយខេត្តកំពង់ឆ្នាំងនៅក្នុងការសម្ណិះសម្ណាលនោះប្រជាពលរដ្ឋបានលើកឡើងអំពីទុកលំបាករឿងជីវភាពប្រុសនៅប្រចាំថ្ងៃតាក់តងតនឹងការអាស្រ័យផលលើផ្ទៃបឹងអភិរិយបឹងពូដែលមានទំហំប្រមាណ47ហិកតា ជាប្រភេទបังធម្មជាតិសម្រាប់អាស្រ័យផលជាសមាគមភាពក្នុងនោះមានព្រះចៀពរដ្ឋចំនួន4ភូមិដែលប្រាើរប្រាសនឹងអាស្រ័យផលលើបាំងមួយនោះដោយជាបេះត្រកួនដកប្រលិតរោគត្រីក្តាមខ្ចងដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃដោយមើលឃើញអំពីអត្ថប្រយោជន៍នៃបាំងធម្មជាតិមួយនេះព្រះចៀពរដ្ឋបានចូលរួមថែរក្សាការងារនិងអភិរក្សកុំឲ្យបាត់បង់ទ្រង់ទ្រាយធំហើយមិនអនុញ្ញាតឲ្យប្រាើរប្រាសឧបក ខុសច្បាប់ចាប់ត្រីលើផ្ទៃបឹងធម្មជាតិនេះជាដាច់ខាតព្រោះអាចបណ្តាលឲ្យបាត់បង់ពូជត្រីធម្មជាតិដែលអ្នកភូមិបានកំពុងប្រើប្រាស់អាស្រ័យផលតាមបែបលក្ខណៈគ្រួសារមកដល់បច្ចុប្បន្ននេះហេតុដូច្នេះប្រជានរិទ្ធសោមពដល់អញ្ញាធមេតាជួយផ្តល់លັດតិភាពដល់ប្រជាពលរដ្ឋដើម្បីបានថែរក្សាការពារនិងអភិរក្សបឹងធម្មជាតិមួយនេះទុកជាសម្បត្តិរួមព្រោះជាកេរ្តិ៍ដំណែលរបស់ដូនតាសូមស្ដាប់ សំលេងប្រជាពរតចានឹងខ្ញុំឈ្មោះអ៊ំសុភីគឺជាតំណាងឲ្យពរតហើយក៏ជាប្រធានសហគមន៍នៃបឹងអភិរិយបឹងពលនេះដែរហើយបឹងពលនេះស្ថិតនៅក្នុងខុំតាចេះស្រុកកំពង់តាខេត្តកំពង់ឆ្នាំងហើយប្រជាពរតដែលប៉ះពាល់នៅទីនេះចំនួនប្រហែលជា700គ្រួសារដែលប្រើប្រាស់អាស្រ័យផលនៅទីនេះហើយខ្ញុំបានលើក្រុមហ៊ុនឯកជនមួយដែលមិនស្គាល់ឈ្មោះណា តាមស្គតឈ្មោះគាត់មានគណិតចង់លុបបังនេះ20ហតាខាងមុខអញ្ចឹងពួកខ្ញុំតែជាពជាប្រដ្ឋដែលប្រើប្រាស់អាស្រ័យផន់នៅលើបังនេះតាំងពីដូនតាមកពួកខ្ញុំមានការប្រួយបារម្ភមែនតើសាតក្រមហ៊ុននោះគាត់អត់ចាញ់មុខទេអញ្ចឹងគាត់ចង់លុបបังលុបអីឲ្យពួកខ្ញុំខ្លាចពួកខ្ញុំត្រូវតែមកការពារពួកពួកខ្ញុំជាម្ចាស់នៃបังនេះទាំងអស់គ្នាអញ្ចឹងពួកខ្ញុំត្រូវតែមានចន្ទៈដើម្បីការពារបังរបស់ខ្លួនឯងកុំអោយក្រមហ៊ុន ឯកជនណាមួយមករំលោភបៀនយកបังរបស់ពួកខ្ញុំព្រោះបังនេះពួកខ្ញុំប្រើប្រាស់អត់ស្រ័យប្រើចាស់ណាដូចជារោគខ ճ ងដកផលិតរោគត្រីច្រូតស្មៅអៃកោនិងយកទឹកសម្រាប់ប្រើប្រាស់នៅពេលរដូវប្រាំងសម្រាប់ស្រោចដំណាំដូចជាដំណាំស្រូវនិងដំណាំផ្សេងៗដែលជាប្រតដែលប្រើប្រាស់នៅក្នុងបังនេះចាចាបังនេះគឺគឺជាបังធម្មជាតិតាំងពីដូនតាមកម្លេះមិនមែនเติបតែជីកទេគឺជាបังធម្មជាតិតាំងពីដូនតាមក ជាប្រវត្តតាំងពីគាត់កើតមកគឺឃើញបឹងនេះតែម្ដងចាទំហំបឹងនឹងប្រមាណហើយអាស្រ័យឋានបឹងនឹងនៅកន្លែងណាចាទំហំបឹងនេះបច្ចុប្បន្ននេះនៅតែ47.22 A ទេចា47ហតតា22 A អញ្ចឹងបឹងនេះស្ថិតនៅបឹងនេះឈ្មោះថាបឹងពោស្ថិតនឹងឃុំតាចេះស្រុកកំពង់ដ lã ខេត្តកំពង់ឆ្នាំង ដូច្នេះហើយនាងខ្ញុំក្នុងនាមប្រជាពលរដ្ឋរួមភាសាតែមួយតំណាងឲ្យប្រជាជនរស់ក្នុងភូមិនេះដែលប្រាើរប្រាស់បង់ពូអាស្រ័យផលរួមគ្នាសូមសម្ដេចដាជោហ៊ុនសែនមេត្តាជួយកូនចៅរួមអាវុធក្នុងសម័យខ្មែរក្រហមធ្លាប់បម្រើកងទ័ពតាំងពីស្វាយកំព្លើងអុសដីឥឡូវប្ដីក៏ស្លាប់ចោលត្រូវរ៉ាប់រងចិញ្ចឹមកូនដល់ទៅ9នាក់ខ្លះចាំណាក់ស្រុកខ្លះធ្វើរោងចក្រហូបមិនគ្រប់គ្រាន់ ខ្លួនឈឺជាចុងក្រោយ THNM ស្ន ोम ពដល់អញ្ញាធមមូលដ្ឋានគួ្រត្រួតពិនិត្យឲ្យបានត្រឹមត្រូវចោះឲ្យដល់កន្លែងជាមន្ត្រីបំរើរះមិនមែនឲ្យរះបំរើមន្ត្រីទេកុំធ្វើជាមន្ត្រីក្របលពៅប្រយ័តសម្ដេចប្រើអពីក្រុមទាំង5ម្យ៉ាងវិញទៀតទួលទោះអនឡាញ THNM ជាយាមទំនាក់តំណងនិងរេការជួនចុះវាយខេតដែរតែមិនមានការឆ្លើយតបនៅឡើយទេពរមៀនលំអិត ទន្ទឹមព្រមមូលសរុបយន្តការរបស់សាលាខេត្តនឹងចុះពិនិត្យដោះស្រាយឲ្យភ្នាក់ងាររបស់ TNM រងចាំកម្មពំភ្លឺជាមួយអ្នកបេក្ខពន្ធគ្រប់ពេលវិលីមម៉ောင်ធ្វើការឲ្យទួលទូសអនឡាញ TNM នឹងខិតខំស្បស្ស្រាយដើម្បីឲ្យសម្ដេចបានជ្រាបចំពោះព័ត៌មានតាមការសនោពរបស់ប្រជាពលរដ្ឋភីបល្អអត់ចុះរបស់មេឌីមិចមេឌីមិចធម៌ចិត្តពិតសម្រាប់